ជាងនេះដោយសារតែថាមពលខ្ពស់ទូរស័ព្ទអាចសាកថ្មបានលឿនជាងមុនតើ fast charging ខូចថ្មទេចម្លើយគឺមិនមែនដោយសារតែ fast charging ផ្ទាល់នោះទេទូរស័ព្ទសម័យថ្មីមានប្រព័ន្ធគ្រប់គ្រងការសាកថ្ម Battery Management System ដែលគ្រប់គ្រងកម្រិតថាមពលនិងកាត់បន្ថយល្បឿនសាកនៅពេលថ្មជិតពេញអ្វីដែលធ្វើឲ្យប៉ះពាល់ដល់ថ្មជាងគេគឺកម្ដៅខ្ពស់ប្រសិនបើសាកក្នុងបរិយាកាសក្តៅឬលេងហ្គេមធ្ងន់ធ្ងរពេលកំពុងសាកកម្ដៅនឹងកើនឡើងហើយធ្វើឲ្យថ្មឆាប់ចាស់និងខូចលឿនជាងមុនហេតុអីបានទូរស័ព្ទក្តៅ